មកញោមបណ្ឌិតកែមលីសូមញោមបណ្ឌិតកែមលីកើតជាតិណានាកើតជាតិណានាវិលត្រឡប់មកកើតនៅក្នុងទឹកដីកម្ពុជាយើងនេះម្ដងទៀតពលរដ្ឋយុវជននិងព្រះសង្ឃប្រមាណ20នាក់នឹងអង្គបានរៀបចំពិធីសូត្រមន្តបាំងស្កូលធ្វើសមាធិនិងប្រគេនចង្ហាន់ដល់ព្រះសង្ឃដើម្បីឧទ្ទិសកុសលជូនវិញ្ញាណក្ខន្ធលោកបណ្ឌិតកែមលីពិធីនេះប្រារព្ធឡើងនៅក្នុងស្រុកបន្ទាយស្រីខេត្តសៀមរាបកាលពីថ្ងៃអាទិត្យទី7ខែកក្កដាក្នុងបំណងបំផុសស្មារតីមនសិការជាតិដល់យុវជនឲ្យចូលរួមឈឺឆ្អាលបញ្ហាសង្គមនិងបរិស្ថានជាដើមអាត្មាធ្វើកម្មវិធីនេះជាលទ្ធផលគឺទី1គឺចង់បង្ហាញនៅគំរូភាពដល់យុវជនចំនួនក្រោយឲ្យចេះរលឹកនឹកឃើញដល់វីរភាពរបស់ញោមបណ្ឌិតទី2ចង់រំលឹកសាររបស់ញោមបណ្ឌិតផ្ញើទៅកាន់យុវជនដតីហ្នឹងឲ្យមានការងាកចាប់អារម្មណ៍មកមើលពាក្យប៉ុណ្ណឹងពីសកម្មភាពញោមបណ្ឌិតកាលនោះมันខ្វះទីឯកសារក៏ដូចជាសៀវភៅដល់ច្រើនដែលបានចងក្រងនេះជាក្តីរំពឹងរបស់អាត្មាដែលបានធ្វើកម្មវិធីក្នុងកាលថ្ងៃនេះការអប់រំចិត្តក្នុងពិធីនោះក្រុមយុវជនបានជជែកពិភាក្សាគ្នាសួរដេញដោលនៅក្នុងរង្វង់ទស្សនៈទានរបស់លោកបណ្ឌិតកែមលីដោយមានការវែកញែកទាញហេតុផលចែករំលែកចំណេះដឹងនិងព័ត៌មានពីព្រឹត្តិការណ៍សង្គមផ្សេងៗទស្សនៈទានរបស់លោកបណ្ឌិតកែមលីដែលពួកគេលើកមកអត្ថាធិប្បាយភ្ជាប់នឹងបញ្ហាសង្គមនោះរួមមានអ្នកមិនធ្វើអ្វីសោះក៏ត្រូវរងគ្រោះដែរគ្រាន់តែមិនទាន់ដល់វេលានេះយើងហ៊ាននិយាយការពិតជាជាងនិយាយការពារប្រទេសជាតិមួយរីកចម្រើនទៅមុខបានអាស្រ័យលើបរិបទចេះឈឺឆ្អាលនិងចូលរួមតាមដានព្រឹត្តិការណ៍សង្គមសម្រាប់ខ្ញុំល្អបងប្អូនយើងយល់ដឹងអំពីសង្គមបានច្រើនទោះបីជាពេលដែរក៏ទទួលមរណភាពហ្នឹងយើងនៅក្មេងយើងមិនតាត់នឹងក្តីប៉ុន្តែតែពេលដែលយើងធំឡើងយើងបានមើលអំពីព័ត៌មានកាលហ្នឹងយើងយល់ពីសង្គមបច្ចុប្បន្នបែបម៉េចបែបម៉េចតកតងជាមួយនឹងទស្សនៈរបស់លោកបណ្ឌិតគឺល្អមែនទែនដែលខ្ញុំមើលឃើញថាទស្សនៈហ្នឹងមួយគឺចំពោះខ្ញុំផ្ទាល់គឺខ្ញុំអាចយកមករៀនសូត្រដើម្បីធ្វើការហើយនឹងពិចារណាតកតងជាមួយនឹងទស្សនៈមួយហ្នឹងហើយក្នុងនាមខ្ញុំជាយុវជនម្នាក់ខ្ញុំនឹងរក្សាហើយនឹងស្វែងយល់បន្ថែមទៀតតកតងជាមួយនឹងទស្សនៈរបស់លោកបណ្ឌិតដើម្បីជួយទាំងខ្លួនឯងហើយនឹងប្រទេសជាតិទៅមុខទៀតអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយដ៏មានប្រជាប្រិយភាពបណ្ឌិតកែមលីត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់កាលពីព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅហាងកាហ្វេ Starmart ក្នុងស្ថានីយ៍លក់ប្រេងឥន្ធនៈកាល់តិចនៅទីក្រុងភ្នំពេញការបាញ់ប្រហារនេះកើតឡើងក្រោយពីអ្នកវិភាគរូបនេះបានផ្ដល់បទសម្ភាសទៅដល់បណ្ដាញព័ត៌មានអំពីការកាន់កាប់ទ្រព្យសម្បត្តិនិងក្រុមហ៊ុនដ៏ច្រើនសន្ធឹករបស់ក្រុមគ្រួសារត្រកូលហ៊ុនដែលបានលាតត្រដាងនៅក្នុងរបាយការណ៍របស់អង្គការឃ្លាំមើលពិភពលោក Global Witness នាងខ្ញុំសុជីវី Vithu Azizi Serai ពីរដ្ឋធានី Washington ប្រជារបស់ខ្ញុំបានសន្តិភាពប្រកាសរួចផុតពីទុក្ខរួចផុត